ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់វគ្គផាសិនដែលជីវិតថ្មីស្ថិតនៅក្នុងកម្មវិធីThin Lifestyle ខ្ញុំគិតថាពាក្យដែលនិយាយគឺគ្មានអ្វីធំជាងបងស្រឡាញ់អូនព្រោះពាក្យសំខាន់គឺយើងទង្វើយើងធ្វើនេះសំខាន់តែពាក្យវាមិនសូវសំខាន់ហ្មងតែ តែដែលគេប្រើយូរទូទៅគឺបងស្រឡាញ់អូនចាសស្វីតស្វីតបងស្រឡាញ់អូនអើវាស្វីតស្វីតTeen Lifestyle Passion My Original Song My TV